រដ្ឋសភាអនុម័តសេចក្តីព្រាងច្បាប់ទូទាត់ថវិកាជាតិឆ្នាំ2013លោកអ្នកនាងជាទីមេត្រីរដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃច័ន្ទទី29ខែមិថុនាឆ្នាំ2015នេះបានពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013នៅក្នុងកិច្ចប្រជុំពេញអង្គនៃរដ្ឋសភាលើកទី4នីតិកាលទី5អនុប្រធានគណៈកម្មការសេដ្ឋកិច្ចហេរញ្ញវត្ថុធនាគារនិងសវនកម្មលោកសុនឆៃមកពីគណៈបកសង្គ្រោះជាតិបានច្រានចោលសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013នេះការច្រានចោលនេះធ្វើឡើងបន្ទាប់ពីអគ្គសវនកម្មជាតិបានបញ្ជាក់ពីភាពខ្វះខាតរបស់ក្រសួងសេដ្ឋកិច្ចនិងហេរញ្ញវត្ថុក្នុងការប្រមូលពន្ធតាមក្រសួងស្ថាប័ននានាថាពុំមានប្រសិទ្ធភាពដោយលោកបញ្ជាក់ថាក្រសួងស្ថាប័ននានាទាំងនោះបានចំណាយច្រើនប៉ុន្តែការប្រមូលពន្ធបានតិចតួចបំផុតចំណែកឯប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរលោកយ៉ែមពេញរិទ្ធមកពីគណៈបកសង្គ្រោះជាតិដែរនោះបានថ្លែងដោយងឿនឆ្ងល់ចំពោះកញ្ចប់ថវិកាសម្រាប់ក្រសួង4ដែលពាក់ព័ន្ធទៅនឹងគណៈកម្មការរបស់លោកដែលសុទ្ធតែមានកញ្ចប់ថវិកាជាតិតិចប៉ុន្តែចាយមិនអស់លោកបានបញ្ជាក់ថាក្រសួងទាំង4រួមមានក្រសួងអប់រំក្រសួងធម្មការក្រសួងវប្បធម៌និងក្រសួងទេសចរសុទ្ធតែត្រូវការកញ្ចប់ថវិកាច្រើនដើម្បីងាយស្រួលក្នុងការធ្វើកំណែទម្រង់ឲ្យបានល្អប្រសើរប៉ុន្តែកញ្ចប់ថវិកាដែលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផ្ដល់ឲ្យក្រសួងទាំងនេះមានកម្រិតទាបហើយបែរជាចាយមិនអស់ទៅវិញស្របពេលដែលមន្ទីរនៃក្រសួងទាំង4នៅតាមបណ្ដាខេត្តកំពុងមានការខ្វះខាតសូមបញ្ជាក់ថាការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2013មានសំឡេងចំនួន67សំឡេងលើ110ដោយដំណើររាជគណៈបកសង្គ្រោះជាតិមិនបានលើកដៃអនុម័តច្បាប់នេះទេដោយគណៈបកនេះយល់ថាគ្មានដំណាភៀបក្នុងការគ្រប់គ្រងថវិកាពីសំណាក់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធម្មតាត្រូវឲ្យដឹងបើទោះបីជាការបញ្ជាក់អំពីកំហុសឆ្គងយ៉ាងនេះយ៉ាងនោះក្តីត្រូវដឹងថាការបាត់ដំណូលអាចមានបញ្ហាហើយតើនៅក្នុងផ្នែកណាខ្លះដែលទឹកប្រាក់នៃការបាត់នោះពីចំនួនថវិកាជាតិនោះដែលត្រូវបាត់ហើយដោយហេតុអីបើថាមានការលួចបន្លំពីមន្ត្រីខិលខូចរបស់ក្រសួងពាក់ព័ន្ធក៏ត្រូវបញ្ជាក់ដែរព្រោះអគ្គសវនកម្មជាតិពេលពិនិត្យយើងអាចរកឃើញបានដែរថាការអនុវត្តមិនត្រឹមត្រូវដោយផ្នែកនេះគឺថាការបាត់នេះគឺដោយសារអីដោយសារហេតុផលអីក៏ទោះបីជាមានការបញ្ជាក់អំពីភាពធូររលុងនៃបែបបទនៃការរកទុនធានការប្រមូលទុនធានជាពិសេសពន្ធដារចំណូលចរន្តក្តីចំណូលមិនមានសារទៅពន្ធក្តីបានបញ្ជាក់អីពីហេតុផលក៏ប៉ុន្តែអត់បានបង្ហាញទេនេះជាចំណុចខ្វះខាតដែលរដ្ឋសភាត្រូវពិចារណាចំណុចមួយទៀតដែលយើងចង់បានដើម្បីឲ្យយើងអាចថាទទួលយកនៅច្បាប់កែតម្រូវបានច្បាប់ស្តីពីការគ្រប់គ្រងច្បាប់ស្តីអំពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនេះគឺបានចែងច្បាស់ណាស់ប៉ុន្តែយើងមិនទាន់បានយកមកអនុវត្តទេជាពិសេសមាត្រា84មាត្រា84នៃច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនេះគឺបាននិយាយអំពីការតម្រូវឲ្យមានរបាយការណ៍ភណន័យនិងហិរញ្ញវត្ថុដែលត្រូវមានតម្លាភាពនិងផ្សព្វផ្សាយជាសាធារណៈទាំងអស់នេះជាមូលដ្ឋានដែលគណៈបកសង្គ្រោះជាតិថាមិនអាចទទួលយកបាននៅសេចក្តីព្រាងនេះសេចក្តីព្រាងស្រាលនេះគួរតែយកទៅវិញហើយយកទៅសិក្សាឡើងវិញហើយរៀបរយឡើងវិញដើម្បីយើងពិនិត្យម្ដងទៀតហើយគិតថាការមិនគ្រប់គ្រងនេះខ្ញុំឲ្យថាជាការប្រឆាំងដោយមូលហេតុអីណាមូលហេតុនេះប៉ុន្តែចង់ឲ្យជាការចាប់ផ្ដើមថ្មីមួយដែលយើងអាចយកច្បាប់ដែលមានលក្ខណៈមិនទាន់ត្រឹមត្រូវនេះជាលើកដំបូងនេះយកទៅរៀបរយឲ្យបានត្រឹមត្រូវហើយចាប់ពីឆ្នាំ2014តទៅដែលយើងត្រូវធ្វើក្បាច់ជាប់តែតម្រូវដែរយើងនឹងធ្វើល្អត្រឹមត្រូវឲ្យមានការជឿទុកចិត្តទាំងអស់គ្នាហើយនឹងជាផលប្រយោជន៍ទេតាមពិតការធ្វើបែបនេះនឹងជាផលប្រយោជន៍ដល់រាជរដ្ឋាភិបាលជុំវិញរឿងច្បាប់ស្តីពីការទូទាត់ថវិកាជាតិខ្ញុំសូមចូលរួមចំណែកដោយខ្ញុំទទួលបន្ទុកគណៈកម្មការទី7មាន4ក្រសួង
Bốn cái số nước xem cho mà bị nứt lên chậm này. Xem miền cà phê pa rồi đấy. Bị pro xem tai tai chậm rồi hay tìm tia xong mọi cái chập thạp ca từ lâu bị say trong bốn nước miền cà cà lan. Đầm bay giờ từ thời cầm này từ luôn miền sạt phía cầm sát đôi lấy chậm này nó chậm bị bỏ đầm bay. Từ lâu cái xuống áp rung chưa chân đường cây là. Chrome cầm rồng chậm này miền pi rồi chặt sập bồn liên. Bầm bay sen bầm bồn mơn mà bón bay ra chặt sập làm đà là. Tại trái ở tại pi rồi học sập bồn liên thế. Hay nó sao đập làm liên đà là. Về nước trong những ca chương trình ngon mệt tên. Ta trái mình ở nâng mà bị mù là hẹt ở vầy. Để xong ca bầm lưu đấy. Mù là hẹt ở vầy. Mù là hẹt đôi xa cái xuống áp rộng sản tàu hai cái xuống sẽ được kênh ở rành và thọ mình bằng chanh prạ. Đầm bay ở cái xuống như ta ăn vạt ca nghĩa. Rư mùi còn cái xuống quạt thôi cùng rộng lớp. Hơi nó xoắn lối, quạt mình chăm ba chạy. Ở vậy được xem chất tập tốt là ta mình đi tạm khai. Nên cả khóa khát chẳng nà. Tiếng xong phía rẽ, tiếng vật chô bài thay ca nghe. Đó mà mơ cái chọc thay ca chết cháy ăn ơ. Bài tôi chỉ xoắn rồi bình. Nên chỉ rưu mối được xem miền ca ngưng chứng ngờ. Hơi được xem bà rộng tha. Cái lô về cơ ta chỉ ca của bì phát đâu. Đã hơi về khơi nó xoắn lối ở chân tử. Xong thay mạc con phần đại bà thiên. Xong cổ rục nà bà sùng cơ chiết bàn vô sĩ cơ đây riêng chấp bạc để bị ca tu tuật thạo bị ca bị quan đạo bấy nhé màu bình nết đàng chơi chơi á đàng dục chất tượng đá riêng bàn vô cơ rồi bài ca rồi bà hạ kia xạ bà nạ cam chiết để bàn nhà màu rồi sắp hi thay thì bổng muối khai công phẹ chẳng thì quan đạo pram rồi bài ca này tụi bây chứ ca thơ đòi dư dào của tham đá cả tu tuật